ពិតជាអរគុណណាស់គ្រូពេទ្យកម្ពុជាយើងត្រឹមតែមួយសប្តាហ៍ចុងក្រោយក្រុមគ្រូពេទ្យកម្ពុជាបានព្យាបាលអ្នកជំងឺ Covid ជារហូតទៅដល់465នាក់បាទនេះគឺជាចំនួនដ៏ច្រើនមែនទែនសម្រាប់465នាក់ហើយដែលព្យាបាលជាត្រឹមតែមួយសប្តាហ៍នោះពាក់ព័ន្ធជាមួយនឹងក្រុមគ្រូពេទ្យដ៏ល្អល្អបាទគ្រូពេទ្យជំនាញដែលជាកងទ័ពអសដែលកំពុងតែប្រយុទ្ធយ៉ាងខ្លាំងក្លាជាមួយនឹងក្រុម Covid-19 ដែលកំពុងតែវាយលុកទៅលើប្រជាពលរដ្ឋនិងប្រជាជននៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើនបើមានការព្រួយបារម្ភឲ្យប្រជារដ្ឋរាប់សែនរាប់ម៉ឺននាក់កំពុងតែបាត់បង់ការងារនិងប្រាក់ចំណូលដោយសារតែជំងឺ Covid-19 នេះពាក់ព័ន្ធជាមួយនឹងការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែជំងឺនេះកងទ័ពអៅសនៃព្រះរាជាណាចក្រកម្ពុជាលោកបានខិតខំប្រឹងប្រែងសពគ្រប់បែបយ៉ាងទាំងអស់ដើម្បីចូលរួមជួយប្រជាពលរដ្ឋក្រសួងសុខាភិបាលបើកើតត្រឹមតែរយៈពេលមួយសប្តាហ៍ចុងក្រោយនេះចន្លោះចាប់ពីថ្ងៃទី5ខែមេសាឆ្នាំ2021ដល់ថ្ងៃទី11ខែមេសាឆ្នាំ2021ក្រុមគ្រូពេទ្យកម្ពុជាបានព្យាបាលអ្នកជំងឺ COVID-19 ជាសះស្បើយរហូតដល់465នាក់ផងដែរគួរបញ្ជាក់ផងដែរថាបើយោងទៅតាមការចុះផ្សាយរបស់ក្រសួងសុខាភិបាលនៅក្នុងរយៈពេលមួយសប្តាហ៍នេះគឺពិតជាសះស្បើយរួមមាននៅក្នុងថ្ងៃទី5ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយចំនួន47នាក់នៅក្នុងថ្ងៃទី6ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយចំនួន30នាក់ថ្ងៃទី7ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយឡើងដល់90នាក់ថ្ងៃទី8ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយចំនួន70នាក់ថ្ងៃទី9ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយឡើងដល់96នាក់ថ្ងៃទី10ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយចំនួន72នាក់ថ្ងៃទី11ខែមេសាឆ្នាំ2021មានអ្នកជាសះស្បើយចំនួន60នាក់ជាមួយនឹងគ្នានេះផងដែរលោកជំទាវអវ៉ាន់ឌិនជាមួយនឹងសម្តេចនាយករដ្ឋមន្ត្រីលោកបានស្នើសុំឲ្យមានការអនុវត្តវិធានការ3ការពារ3កុំដោយគឺត្រូវពាក់ម៉ាកឲ្យបានត្រឹមត្រូវលាងសម្អាតដៃជាមួយនឹងអាល់កុលឬជែលជាប្រចាំហើយបាននឹងរក្សាកម្លាតសវត្ថភាពបានយ៉ាងតិច1ម៉ែត្រកន្លះនិងមិនត្រូវនៅកន្លែងបិទជិតនិងមិនត្រូវនៅកន្លែងដែលគ្មានខ្យល់អាកាសចេញចូលគ្រប់គ្រាន់និងកន្លែងដែលមានមនុស្សច្រើនអ៊ូអរនិងមិនត្រូវប៉ះពាល់និងចាប់ដៃគ្នាឬអោបថើបគ្នាឡើយឆ្លៀតនៅក្នុងឱកាសនេះខ្ញុំជាអ្នកបាទគឺជាអ្នកធ្វើព័ត៌មាននេះសូមអរគុណនិងសូមគោរពលាបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe